នៅលើពិភពលោកក្នុងរបបប្រជាធិបតេយ្យដែលអាចរីកចម្រើនជឿនទៅបានលុះត្រាតែមានយុវជនចូលរួមក្នុងសង្គមនីមួយៗហើយយុវជនក៏ដើរតួសំខាន់ក្នុងការអភិវឌ្ឍប្រទេសដើម្បីឲ្យមានសក្តានុពលកាន់តែខ្លាំងឡើងផងដែរមិនខុសគ្នាទៅនឹងប្រទេសកម្ពុជាចូលមកដល់សហភាពថ្មីនេះយុវជនបានចូលរួមផ្នែកសង្គមជាច្រើនជាពិសេសផ្នែកនយោបាយហើយទន្ទឹមនឹងនេះបច្ចេកវិទ្យាកាន់តែជឿនលឿនដោយផ្នែកបន្ទោល ដែលជាមូលហេតុផ្ដល់ឱកាសច្រើនដល់យុវជនក្នុងការទំនាក់ទំនងគ្នាទៅតាមអ្វីដែលពួកគាត់ត្រូវការធ្វើត្បិតប្រព័ន្ធផ្សព្វផ្សាយនៅប្រទេសកម្ពុជាមានកម្រិតនៅឡើយដូចជាការបំបិទហ្វិតតហ្វូមតិការរិះគន់ការគម្រាមកំហែងគ្រប់រូបភាពប្លាក់នឹងដាក់ប៉ុន្តែការបំបិទហ្វិតនិងលាក់បាំងព័ត៌មានយ៉ាងណាក៏ដោយយុវជនយើងបាននាំគ្នាប្រើប្រាស់នៅប្រព័ន្ធអ៊ីនធឺណិតជាពិសេសបណ្ដាញសង្គម Facebook ដែលគេអាចចាប់ទុកបានថាគឺជាប្រព័ន្ធទំនាក់ទំនងនិងផ្សព្វផ្សាយគ្នាបានយ៉ាងទូលំទូលាយ រួមមានដូចជាការធ្វើអាជីវកម្មពាណិជ្ជកម្មទំនាក់ទំនងឬស្នេហាលក្ខណៈឡាអ្វីដែលគេអាចកត់សម្គាល់បំផុតគឺពួកគាត់បានប្រើប្រាស់សង្គម Facebook ដើម្បីរិះគន់ទៅបញ្ហាជាច្រើនដូចជាអំពើហិង្សារឿងអយុត្តិធម៌រឿងអយុត្តិធម៌អំពើពុករលួយការទៀបសង្កត់ការប្រើអំពើហិង្សាទៅលើប្រជារាស្ត្រយ៉ាងប្រិយប្រៃការបណ្តេញចេញពីលំនៅឋានទាំងបង្ខំនិងការទាមទារនិងតវ៉ានៅអ្វីដែលពួកគាត់មិនពេញចិត្តនិងរឿងរ៉ាវជាច្រើនទៀតដែលរៀបរាប់បន្តអស់ កត្តាទាំងហើយយើងសង្កេតឃើញនៅថាការបោះឆ្នោតនេតិកាទី5នេះបន្ទុះនៃយុវជនដែលនឹកស្មានមិនដល់ជាពិសេសសិស្សនិស្សិតបច្ចុប្បន្នបានចូលរួមក្នុងឆាកនយោបាយក្រោយពីការបោះឆ្នោតនេតិកាទី5បានបញ្ចប់ដែលបានធ្វើឲ្យប្រទេសកម្ពុជាមានអធិរាភាពអ្នកនយោបាយជាប់កាំងពីព្រោះលទ្ធផលនៃការបោះឆ្នោតមិនសមស្របតាមឆន្ទៈរបស់ប្រជារាស្ត្រដូច្នេះពួកគាត់បានចូលរួមធ្វើបាតកម្មនិងតវ៉ាទាមទារឲ្យមានការបោះឆ្នោតឡើងវិញ ឲ្យទន្ទឹមនឹងនេះក៏មានការចូលរួមពីសំណាក់កម្មករកម្មការិនីមេផាជីបបានធ្វើបាតកម្មនិងកោតកម្មទាមទារតម្លើងប្រាក់ខែយ៉ាងហោចណាស់ $160ដុល្លារក្នុងមួយខែតែជាអកុសលការទាមទារនិងតវ៉ារបស់ពួកគាត់ក៏ត្រូវអ្នកមានអំណាចបង្ក្រាបព្រមទាំងប្រើហិង្សាវាយបាញ់សម្លាប់ទៅលើពួកគាត់យ៉ាងអនាធិបតេយ្យបំផុតដោយបានឃើញបានដឹងបានឮបានយល់អំពីរឿងរ៉ាវទាំងអស់នេះហើយរឹតតែធ្វើឲ្យយុវជនមានការឈឺចុកចាប់ក្នុងអរ៉ាបេះដូងស្ទើរក្រំគ្រារីងរៃកាន់តែខ្លាំងឡើងខ្លាំងឡើង តែជាអកុសលរាល់សកម្មភាពរបស់យុវជនមានកម្រិតនៅឡើយពីព្រោះការជួយ